ឥឡូវឡើងលើផ្ទះអូនណាផ្ទះប្អូនផ្ទះមីខ្នើយផ្ទះលក្ខណាមិញតាឡៅហើយផ្ទះខ្លួនឯងអត់ទាន់មានអីទេនោះមើលពីនេះខ្លួនសំណដើរស្រាតអីឃើញទាំងអស់ហើយគេឡើងមកបោសផ្ទះ វីដេអូនេះមក review ផ្ទះប្អូនស្រីពៅរបស់ខ្ញុំណាប្អូនស្រីពៅរបស់ខ្ញុំផ្ទះគេគឺនៅជាប់នឹងផ្ទះខ្ញុំនឹងឯងធ្វើលបងអីបើសិនធ្វើលបងគឺជាប់គ្នាបើសិនជាដាក់តម្រូលក៏ជាប់គ្នាដែរព្រោះដីទូចចឹងហើយចែកប្អូនពៅបានតែប៉ុណ្ណេះឯងម៉ែឪពុកខ្ញុំណាតែល្អហើយគេមានគេអកបរបស់គេដែរជាដីហើយប្តីប្រពន្ធគាត់ហ្នឹងចាប់ដៃគ្នារកស៊ីជុំគ្នាទៅណាគេបានផ្ទះឡើងស្អាតរបស់គេតែវីដេអូផ្ទះនេះតាមពីឆ្នាំ2021ខែ10ហ៎ឥឡូវគេដាក់ប្រើប្រាស់ជាស្ថាពរហើយ ប្រែឪពុកខ្ញុំគាត់មានកូន10នាក់ចែកទៅប្រីអស់មួយនៅសល់9នាក់ហើយប្អូនពៅហ្នឹងគឺជាប្អូនស្រីខ្ញុំនឹងឯងសប្តាហ៍ថ្ងៃគឺគាត់រស់នៅជាប់ជាមួយនឹងឪពុកម្ដាយខ្ញុំតែម្ដងខ្ញុំក៏សប្បាយចិត្តរីករាយដែរបានគាត់នៅនឹងនោះជុំឪពុកម្ដាយជួយមើលឪពុកជាពិសេសដែរគឺដល់ពេលគាត់ចាំវិញអញ្ចឹងទៅបើសិនថាធ្វើលបងគឺលបងជាប់គ្នាបើថាតមូលគឺតមូលជាប់គ្នានៅនឹងឯងហើយផ្ទះរបស់គេនេះណាឡើងស្អាតគេធ្វើស្អាតមានក្បាច់មានក្បូរត្រឹមត្រូវគេលាបពីក្នុងដល់ក្រៅអូនថ្លៃរបស់ខ្ញុំនិងប្រពន្ធគាត់ប្អូនស្រីខ្ញុំនឹងណាចាប់ដៃគ្នារកស៊ីហើយក៏បានបងប្អូនមួយចំនួនធំខាងសាច់ថ្លៃខាងប្តីរបស់គាត់នឹងជាមនុស្សចិត្តល្អមានជាការជួយជ្រោមជ្រែងដើម្បីធ្វើផ្ទះធ្វើសម្បែងអីជុំគ្នាផងដែរវីដេអូមួយនេះមិនមែនចេញមកអួតមានការមានផ្ទះមានសម្បែងអីនឹងទេគ្រាន់តែថាមានមោទនភាពដែលបងប្អូនខ្ញុំគាត់មានសមត្ថភាពក្នុងការធ្វើផ្ទះបានស្នាក់នៅហើយមិនមានជីវភាពលំបាកវេទនាអីចឹងណាមានន័យថាបានមករស់មករស់អីចឹងទៅជឿថាជាបងប្អូនពេលឃើញបងប្អូនល្អក៏សប្បាយចិត្តទៅតាមនោះឯងណាមួយវីដេអូនេះវាតាំងឆ្នាំ2021ហើយខ្ញុំនៅរាំងឆ្ងាយពីស្រុកបន្តិចខ្ញុំមកនៅផ្ទះនឹកសវែងក៏ធ្វើវីដេអូវីដេអូផ្ទះរបស់ប្អូនខ្ញុំហ្នឹងណាហើយឃើញផ្ទះគេស្អាតខ្ញុំក៏ពេញចិត្តដែរតែសមត្ថភាពខុសគ្នាមកដល់ឆ្នាំ2025ហ្នឹងផ្ទះគាត់ធ្វើរួចជាស្ថាពរដាក់ប្រើប្រាស់ឡើងយូរហើយក៏ពិតទៅនោះខ្ញុំចាំបានថាគាត់ដូចជាធ្វើកម្មវិធីឡើងផ្ទះកាលឆ្នាំ2022ពេលនិយាយចុះឡើងភ្ញាក់ព្រឺតឃើញផ្កាប្រងព្រាតនៅតាមពូជហើយពើឡើងល្អឆ្អិនចៅគឺផ្ទះឪពុកម្ដាយខ្ញុំដែលគាត់ស្នាក់នៅសប្តាហ៍ថ្ងៃតែគាត់សប្តាហ៍ថ្ងៃនេះរស់នៅតែក្រោមផ្ទះទេឡើងមកលើផ្ទះមិនរួចទេពួកគាត់ជារាហើយដូចខ្ញុំនិយាយចុះឲ្យមើលអ្នកសមត្ថភាពខុសគ្នាផ្ទះដែលពួកខ្ញុំរស់នៅសប្តាហ៍ថ្ងៃហ្នឹងពុកម្ដាយខ្ញុំរស់នៅបើខ្ញុំទៅលេងខ្ញុំស្នាក់នៅផ្ទះនេះហ្នឹងគឺថាអញ្ជាងគេធ្លុយលិចធ្លុយកើតក្តារគេឡើងក្រឹតក្រឹចំណែកឯវាំងននវិញផ្កាប្រងព្រាតដូចជាដាក់បារាំបុណ្យពិធីបុណ្យអីមួយហ្នឹងណាមើលទៅរៀលញ៉ៃញ៉ៃបន្តិចហើយពីប្រុសពេលនោះគឺរើអីវ៉ាន់មកពីខេត្តខ្ញុំហ្នឹងណាដឹកអីវ៉ាន់មួយចំនួនហើយឡើងមករៀបចំនោះក្មួយស្រីក្មួយប្រុសខ្ញុំមកពីពួកក៏មកលេងដែរមកលេងតាយាយទ្រឹស្ដីដែលខ្ញុំយកមកអនុវត្តមិនត្រឹមតែធ្វើផ្ទះឬក៏ទិញរបស់របរទេគឺខ្ញុំអត់ដែរប្រើទ្រឹស្ដីថាមានប៉ុណ្ណាធ្វើប៉ុណ្ណោះមានប៉ុណ្ណាទិញប៉ុណ្ណោះទេមានប៉ុណ្ណេះគឺខ្ញុំត្រូវចាយឲ្យវារាងតិចជាងការពារនិងទុកបង្ការសម្រាប់បញ្ហាខ្វះខាតអីផ្សេងៗកើតឡើងដោយយថានេះគឺជាគំនិតរបស់ខ្ញុំទេឧទាហរណ៍ងាយៗគឺថាបើសិនមានលុយ10000ខ្ញុំព្យាយាមចាយត្រឹមតែ5000ឬ6000ទេវីដេអូអនុស្សាវរីយ៍អំពីផ្ទះហ្នឹងគឺសូមស្លេះតែប៉ុណ្ណឹងសិនជួបគ្នាពេលក្រោយ។